ជាទីមេត្រីនេះគឺជាការប្រកួតវិលជុំសន្សំពិន្ទុកំពូលអ្នកប្រយុទ្ធក្នុងប្រភេទទម្ងន់60គីឡូក្រាមមុននឹងឈានចូលដល់ការប្រកួតខ្ញុំបាទសូមអរគុណដល់ស្រាបៀរកម្ពុជាដែលបានឧបត្ថម្ភពេញទំហឹងក្នុងកម្មវិធីកំពូលអ្នកប្រយុទ្ធគុណខ្មែរស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិសម្រាប់ចៅក្រមគូទី2ចៅក្រមទី1លោករតថាចៅក្រមទី2លោកឡុងសាឡវ័ននិងចៅក្រមទី3លោកសិនប៊ុនធឿនចំណែកអាជ្ញាកណ្ដាលនៅលើសង្វៀនប្រកួតគឺលោកឡាយវុទ្ធីសូមជូនសមាជិកគូទី2បង្គោលខៀវស្លៀកខោពណ៌ខៀវអាយុ23ឆ្នាំកម្ពស់1.63ម៉ែត្រទម្ងន់60គីឡូក្រាមធ្លាប់ប្រកួតគុនខ្មែរចំនួន89ដងឈ្នះ74ដងចាញ់15ដងនឹងផ្ដួលគូប្រកួតឲ្យសន្លប់19ដងធ្លាប់ប្រកួតកំពូលអ្នកប្រយុទ្ធ3ដងឈ្នះទាំង3ដងនឹងផ្ដួលគូប្រកួតឲ្យសន្លប់2ដងប្រកួតចុងក្រោយឈ្នះច័ន្ទសំអាតក្នុងទឹកទី1មកពីក្លឹបប្រដាល់ឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់ស្រុកកំណើតភូមិសមរឃុំខ្សែតស្រុកកំពង់រោខេត្តស្វាយរៀងគ្រូបង្ហាត់លោកសុកវិជ័យលោកលោកស្រីនិងនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រយុទ្ធខេត្តស្វាយរៀងនៃក្លឹបឃ្លាំងមឿងកីឡាខេត្តពោធិ៍សាត់យួសំអចំណែកបង្គោលក្រហមស្លៀកខោពណ៌ក្រហមអាយុ28ឆ្នាំកម្ពស់1.65ម៉ែត្រទម្ងន់60គីឡូក្រាមធ្លាប់ប្រដាល់សេរីចំនួន10ដងឈ្នះ8ដងស្មើម្ដងចាញ់ម្ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់ទាំង8ដងធ្លាប់ប្រកួតកំពូលអ្នកប្រយុទ្ធ4ដងឈ្នះ3ដងចាញ់ម្ដងនិងផ្ដួលគូប្រកួតឲ្យសន្លប់ទាំង3ដងប្រកួតចុងក្រោយឈ្នះជួនបុរិនក្នុងទឹកទី1មកពីក្លឹបបណ្ដាលកងពលតូចលេខ70ស្រុកកំណើតភូមិព្រៃកៃឃុំពងទឹកខណ្ឌដង្កោរាជធានីភ្នំពេញគ្រូបង្ហាត់លោកទេសរិនលោកលោកស្រីនាងកញ្ញាសូមស្វាគមន៍កំពូលអ្នកប្រយុទ្ធរាជធានីភ្នំពេញនៃក្លឹបកងពលតូចលេខ70គង់ឌីណាបាទសូមអរគុណលោកស៊ីធូណាថានបាទពេលនេះយើងវិលទស្សនាការប្រកួតគូផ្សេងទី2បាទយុសសម្អល់ហើយនឹងគុងឌីណាអាយុ23 28កម្ពស់ 1.63 ម៉ែត្រ 65 បាទទម្ងន់60គីឡូក្រាមដូចគ្នាមួយនៅស្វាយរៀងមួយនៅរាជធានីភ្នំពេញបាទស្ដាំដៃរបស់ឌីណាបាទឌីណានេះក៏ធ្លាប់មានប្រវត្តិនៃការប្រកួតនឹងជាច្រើនផងដែរសម្រាប់ការប្រកួតក្បាច់បុរាណខ្មែរបាទយ៉ាងណាក៏យុសសម្អល់បាទមិនហ៊ានបន្ថយចូលទៅដោយមិនគិតនោះដែរបាទគឺគិតបាទមុននឹងដើរចូលទៅបាទឯកុងឌីណាក៏ដូចគ្នាមិនចិត្តទៅចូលមិនមែនចិត្តដកខ្លួនថយក្រោយទេបាទឆ្វេងមួយជើងរបស់សម្អល់ខុសដើរចូលទាត់កផ្លូវមួយជើងឆ្វេងលសូតាផ្លាច់បាទទាត់ឆ្វេងបៃឆ្វេងថែមស្ដាំឆ្វេងថែមស្ដាំបាទស្ដាំម្ដាយរបស់កុងឌីណាវិញបាទព្រោះអាយុសម្អល់យ៉ាប់អើយយុសម្អល់យ៉ាប់អើយបាទយ៉ាប់យ៉ាប់ហើយលោកអាជ្ញាកណ្ដាលបានប្រជុំការប្រកួតនេះទៅហើយបាទដោយសារតែគាត់មើលទៅបាទគឺយុសម្អល់មិនអាចទប់ស្មារតីបានបាទទើបលោកអាជ្ញាកណ្ដាលបានប្រជុំការប្រកួតនេះមុនទៅហើយបាទទស្សនារូបភាពយឺតស្ាយដើម្បីម្ដងទៀតបាទបើសិនជាលោកអាជ្ញាកណ្ដាលមិនប្រជុំគឺយុសម្អល់នឹងយ៉ាប់មែនបាទទស្សនារូបភាពបាទម្ដាយស្ដាំពីចង់ស្រុញទៅហើយហែមទៀតយុសម្អល់គឺរត់គេចបាទវាយស្ដាំពីក្រោយវាយឆ្វេងស្ដាំឆ្វេងស្ដាំតាមទៀតបាទដូចជាលោកអាជ្ញាកណ្ដាលគឺទស្សនវិជនជាទីមេត្រីការប្រកួតវិលជុំសន្សំពិន្ទុក្នុងប្រភេទទម្ងន់60គីឡូក្រាមគូទី2នេះបានត្រឹមតែមួយទឹកពេលវេលា1នាទីនិង11វិនាទីអាជ្ញាកណ្ដាលបញ្ចប់ការប្រកួតជ័យជំនះ
บ้านตะลือบงกลกระห่อมกุ้ง